កសាងដើម្បីជួយឧបត្ថម្ភនៅក្នុងវត្តនោះនោះពីឆ្នាំ2019ក៏ធ្វើបាន6វត្តដល់ក្នុងឆ្នាំនេះក៏ធ្វើបាន6វត្តដែរហើយសូមជម្រាបថាការសូត្រមន្តប្រមូលបច្ច័យដែលធ្វើកឋិនទានទៅតាម6វត្តនោះទីកន្លែងនៅវត្តសាមគ្គីសន្តិការាមនៅខាងវត្តរតមាសាជូសេតនៅជិតលូវែលក៏ហើយក្នុងវត្តដែលចូលរួមបានប្រមូលបច្ច័យចូលរួមនៅក្នុងពេលនោះគឺបាន34ឬ35វត្តហើយក្នុងបច្ច័យដែលបានចូលរួមនោះមានចំនួនបាន60000ដុល្លារទៀតអហើយក្នុង60000ដុល្លារទៀតនោះពុទ្ធិកសមាគមដើម្បីបែងចែកទៅតាមវត្តដែលបានជ្រើសរើសកំណត់ទៅតាមដែលបច្ច័យដែលយើងមានហើយក្នុងវត្តដែលបានពុទ្ធិកសមាគមធ្វើប្រមូលបច្ច័យទៅចូលរួមនោះគឺវត្តប្រជុំរាស្រីហើយវត្តយ៉ាងអូឡាំពីយើងនេះដល់នឹងទី1ទី2វត្តខេមរៈពុទ្ធិការាមវត្តវិលោហើយនៅឡាបិចដល់ទី3វត្តអង្គរមីសូរីនៅរតមីសូរីទី4វត្តខេមរៈរាមនៅដឹកសង្ឃុំណតខារ៉ូឡាណាវត្តទី5វត្តសាមគ្គីសេរីរតនារាមនៅអូហាយូវត្តទី6វត្តប្រពុទ្ធរាស័យនៅរតកន្លែងថ្កាត់ដូចទៅបច្ច័យដែលញាតិញោមពុទ្ធបរិស័ទបានចូលរួមនៅក្នុងពុទ្ធិកសមាគមដើម្បីចាត់ចែងនោះបានទៅដល់6វត្តហើយញាតិញោមពុទ្ធបរិស័ទបានធ្វើនៅក្នុងវត្តជាមួយទៀតបាន7វត្តបើមិនទេខ្ញុំបករណាអត្មាភាពតំណាងឲ្យពុទ្ធិកពុទ្ធិកសមាគមមានលោកគ្រូអធិមនីមន្សាដែលជាប្រធានពុទ្ធិកសមាគមហើយដែលជាចៅអធិការវត្តមនីសតារាមសូមថ្លែងអំណរអរគុណដល់ជ្រាបជ្រៅចំពោះញាតិញោមពុទ្ធបរិស័ទដែលបានបរិច្ចាគនៅធនធានតិចក្តីច្រើនក្តីសូមឲ្យបានជួបនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបណ្ឌិតកំបីក្លៀនក្លៀតឡើយសូមអនុមោទនាណាស់មកណាស់ទៅមកគុណជំនួយគុណការហើយទីបន្តទីសូមគឺមកអូ